ទៅវិញហើយក៏មិនឃ្លាតឆ្ងាយអំពីពធទេនៅតែតាមដានតាមដឹងពីព្រោះពធជាសរណៈជាទីរលឹកហើយបានចេះដឹងទៅនាំឲ្យសុខស្ងប់តាមផ្លូវចិត្តពីព្រោះសេចក្តីសុខតាមផ្លូវចិត្តនេះគឺជាសិទ្ធិសម្រាប់គ្រប់គ្នាចឹងមិនអាស្រ័យនៅលើការអ្នកមានណាអ្នកក្រអ្នកតូចអ្នកធំចវាយគេខ្ញុំគេអីទេសំបីតែថាអ្នកឈឺហ្នឹងក៏នៅតែមានសិទ្ធិដើម្បីសម្រេចសេចក្តីសុខផ្លូវចិត្តបានណាឈឺលំបាកផ្លូវកាយមែនប៉ុន្តែផ្លូវចិត្តបានសុខមិនចំពោះតែអ្នកជាទេអ្នកជាផ្លូវកាយអត់មានធម៌អាចនឹងទុកលំបាកហើយផ្លូវចិត្តហ្នឹងក៏ណាហើយបើថាមានការចេះដឹងយល់អំពីការពិតនៃជីវិតមានធម៌ជាទីពឹងសូម្បីដឹងថាប្រហែលថ្ងៃទៀតស្លាប់ហ្នឹងក៏នៅតែរក្សាចិត្តឲ្យជាសុខបានមនុស្សជានីក៏បានមនុស្សពិការពិការរូបកាយដៃជើងភ្នែកអីចឹងណាប៉ុន្តែមានសតិគ្រប់គ្រាន់មិនពិការផ្លូវចិត្តបាត់បង់ស្មារតីនោះទេកណាចឹងសេចក្តីសុខតាមផ្លូវចិត្តហ្នឹងគឺតកតងនឹងការដឹងដឹងហើយដឹងហ្នឹងយើងមកដឹងជាមួយនឹងព្រះសម្មាសម្ពុទ្ធនេះឯងចឹងកណាហើយសូមបាយបង្គំរពដល់គុណម្ចាស់ពុទ្ធបរិស័ទទូទាំងគ្រប់កន្លែងក្នុងពិភពលោកដែលគុណម្ចាស់អង្គបញ្ញាចូលតោលោកថតហើយជាពិសេសលោកគ្រូធម្មបណ្ឌិតអឿសៅបានប្រាប់ដំណឹងមកថាបានជាលោកគ្រូមកសម្ដែងពធនៅទីនឹងហើយអញ្ចឹងក៏គាត់ស្ដាប់ផ្ទាល់ពីនឹងទៅតែម្ដងពីព្រោះត្រូវវេនចឹងវេនព្រឹក1រោចអញ្ចឹងណាឬក៏មកកើតណាអញ្ចឹងគឺថានៅស្រុកគាត់ឯណោះគឺពេលល្ងាចពេលល្ងាចថ្ងៃ15កើតឬក៏ថ្ងៃខែដាច់អញ្ចឹងត្រូវវេនសន្តានាពធអីអីចឹងទៅគាត់បង្ហាត់រៀនទៅក៏មានបញ្ហាអីខ្លះចឹងលើកឡើងបញ្ជាក់ដោយច្រើនគឺសតិប្បដ្ឋានបរិបត្តិនឹងឯងចឹងកណាជាធម៌ដែលពុទ្ធបរិស័ទយើងពីដើមមកនឹងធ្លាប់តែសូត្រសម្រាប់អ្នកឈឺអ្នកអីទៅតាមបុរាណដែលកម្មយករឿងធម្មិកអបាសកហ្នឹងហ្នឹងឯងគ្រាន់តែយកមកសូត្រមិនមែនដូចធម្មិកអបាសកឯណាធម្មិកអបាសកគាត់ឈឺមែនប្រសងសូត្រសតិប្បដ្ឋានមែនប៉ុន្តែគាត់យល់ដឹងទៅនៅក្នុងសតិប្បដ្ឋានហ្នឹងហើយយើងគ្រាន់តែយកបែបបត់អ្នកទំនងរឿងរ៉ាវហ្នឹងប៉ុន្តែបើអ្នកឈឺយើងហ្នឹងមិនបានយល់ណាពីសភាវៈណាដែលជាទីតាំងនៃសតិរលឹកហ្នឹងជីវិតជាប្រកដីហ្នឹងតាមសេចក្តីពិតមិនធ្លាប់វឹកហាត់អប់រំមកក៏គ្រាន់តែកាន់យកសំឡេងចឹងទៅណាហ្នឹងឯងធម៌របស់ព្រះតាមានពភាគឺថាមិនមែនយកតែសំឡេងពីរោះឬក៏លើកដាក់អីសំឡេងនឹងបែបបត់អីទៅនោះទេគឺតេតួងទៅនឹងបញ្ញាដែលបានយល់ដឹងចាក់ធ្រុះទៅក្នុងកាយវេទនាចិត្តធម៌ក៏ណាដោយតែព្រះអង្គទ្រង់សម្ដែងទៅជាធម្មាណាប្រមូលចិត្តចេតសិករូបនិព្វានមកចែកទៅជាធម្មា3បទរួចទៅប្រមូលមកទៀតចែកទៅទៀតហ្នឹងឯងក្នុងតិកៈខ្លះក៏ដាច់អស់ទៅតិកៈខ្លះក៏នៅសល់ដែលហៅថាតិកៈវិមុតចឹងទៅយើងសប្បាយរៀនបាយសិក្សាអង្គធម៌ហ្នឹងនៅពេលដែល មានការយល់ដឹងអំពីធម្មាក្នុងជីវិតនឹងថែមទៀតទៅកាន់តែចង់ត្រឡប់ទៅសិក្សាអង្គធម៌នៃធម្មាហ្នឹងចឹងពីព្រោះនៅពេលដែលជ្រួតជ្រាបចេះដឹងធម្មាក្នុងជីវិតទៅវាលះសេចក្តីប្រកាន់ចឹងវាធូរថយនៅអាការហួងហែងឲ្យខ្លួនយើងនឹងទៅជាយ៉ាងនេះឲ្យខ្លួនយើងទៅជាយ៉ាងនោះអីអីហ្នឹងវាធូរថយអស់ទៅនឹងឯងពីព្រោះធម្មាទាំងអស់ហ្នឹងស្មើគ្នាដោយអត្ថាវាអត់មែនជាយើងអញ្ចឹងបើមិនមែនជាខ្លួនយើងវាមានចាំបាច់ឲ្យធម្មាអីទៅជាធម្មាអីវិញធម្មាអីក៏បានចឹងក៏ណាអត់មានអីក៏បានហើយធម្មាដែលជាសង្កតធម៌ហ្នឹងអត់មានធម្មាអីទៅនិព្វានទេណាចិត្តក៏អត់ទៅនិព្វានចេតសិកក៏អត់ទៅនិព្វានរូបក៏អត់ទៅនិព្វានព្រោះនិព្វានជាធម្មាមួយដែលឡែកផ្សេងចឹងទៅជាអសង្កតាធម្មាឬក៏អបច្ចយាធម្មាព្រះអង្គសម្ដែងចែកដាច់តែឯងក្នុងទុក្ខមេតិកានោះក៏ណាហ្នឹងឯងក្នុងទុក្ខមេតិកាមានចែកដាច់ច្រើនតែច្រើនទុក្ខណាដូចជាលោកយាធម្មាលោកតរាធម្មាហ្នឹងអាហ្នឹងនៅជាប់ទៅដោយលោកតរៈចិត្តនិងចេតសិកហ្នឹងឯងមិនដាច់ជាធម្មាគឺព្រះនិព្វានមួយតែឯងចឹងទៅទេតែបើដូចជាសង្កតាធម្មាអសង្កតាធម្មាគឺថាមានតែនិព្វានហ្មងធម្មាដែលជាអសង្កតាហ្នឹងឬក៏បច្ចយាធម្មាអបច្ចយាធម្មាគឺថាដាច់ចឹងទៅតែម្ដងហ្នឹងឯងដូច្នេះគឺពុទ្ធបរិស័ទយើងអត់មានហួងហែងសង្កតាធម្មាគឺចិត្តចេតសិករូបនឹងដើម្បីថាឲ្យជាយើងនឹងមានអីបានអីទេធម្មាអីគឺធម្មានឹងហ្នឹងឯងចឹងគឺនៅក្នុងសេចក្តីនៃពធនេះគឺខ្ញុំកណាចេះតែរំលឹកទៅតាមរយៈនៃពុទ្ធបរិស័ទគុណចាស់បណ្ណាញាតិញោមបងប្អូនកូនចៅទាំងអស់ដែលដើមស្ដាប់អីអីមកហ្នឹងឯងណាដូចនៅក្នុងសំណួរនេះនាងខ្ញុំឈ្មោះពោសម្បូររស់នៅក្នុងភូមិបាក់អមរែកឃុំព្រែកលួងស្រុកឯកភ្នំហ្នឹងក៏បានស្ដាប់ពធមក10ឆ្នាំហើយជាមួយនឹងទានសិលអីហ្នឹងក៏ណាហើយបានឮលោកគ្រូអាចារ្យម្នាក់គាត់មានប្រសាសន៍ថាសត្វស្លាប់ដោយអកាលមរណៈដូចជាស្លាប់ដោយចរាចរណ៍ស្លាប់ដោយលងទឹកអីជាដើមហ្នឹងបន្ទាប់ពីចុតិហើយបដិសន្ធិត្រូវកើតជាអមនុស្សពីព្រោះសត្វនោះមិនបានដឹងខ្លួនថាត្រូវស្លាប់ដូចជាសត្វដែលស្លាប់ទៅដោយកាលនោះទេព្រោះស្លាប់ដោយកាលសត្វនោះពេលកំពុងដេកឈឺលើគ្រែគឺបានដឹងខ្លួនថាត្រូវស្លាប់មុនហើយសត្វនោះរកភពដែលត្រូវទៅបដិសន្ធិឃើញមុនប៉ុណ្ណាហ្នឹងឯងហើយខ្ញុំស្ដាប់ចិត្តទៅដូចជាមិនសមហេតុផលពីព្រោះខ្ញុំបានស្ដាប់ពធដែលលោកគ្រូសម្ដែងថាសត្វមានកម្មជារបស់ខ្លួនសត្វណាធ្វើកម្មល្អច្រើនរមែងទៅកម្មសុគតិភពសត្វណាធ្វើកម្មអាក្រក់រមែងទៅកម្មទុគតិភពចឹងសូមឲ្យលោកគ្រូជួយបញ្យល់បណ្ណាហ្នឹងឯងហ្នឹងសិតតែនៅក្នុងពួកធម្មានឹងគ្រាន់តែអានសំណួរអញ្ចឹងទៅហើយគុណចាស់ហើយបងនិតអីក៏ត្រូវការឆ្លើយបញ្ជាក់សេចក្តីអីតាមនឹងទៅក៏ជាធម៌ដែលយើងបានយល់ដឹងនៅក្នុងរឿងច្បាប់កម្មផលអីដូចជាម្ចាស់សំណួរបានស្ដាប់បានចេះដឹងនឹងហើយអញ្ចឹងគឺថាចំណេះដឹងនេះមានគុណមានប្រយោជន៍សំខាន់សម្រាប់ជីវិតពុទ្ធបរិស័ទនឹងបានជ្រួតជ្រាបដោយខ្លួនឯងចឹងធម៌របស់ព្រះអង្គកាលណាចម្រើនឡើងចម្រើនឡើងបានច្បាស់លាស់ដល់បញ្ញាទៅគឺថាប្រកាសឲ្យពុទ្ធបរិស័ទនឹងបានជ្រាបដឹងគុណតម្លៃនៃកុសលធម៌ដែលជាទីពឹងហ្នឹងចឹងព្រោះណាហើយក៏បានជ្រាបដឹងថាមិនមានអ្វីអ្វីដតីដូចជាលាភយស ការចិញ្ចឹមជីវិតអីទាំងអស់នោះនោះឲ្យមកស្រស់បំព្រងឲ្យមកថ្លាថ្លៃដូចជាគុណធម៌ដែលអប់រំឲ្យបានជាទីពឹងនោះឡើយធម៌ជាទីពឹងនេះគឺមានតម្លៃក្រៃលែងណាស់ដែលអាត្មាអញក៏បីនឹងសន្សំអប់រំទោះជាបន្តិចបន្តួចយ៉ាងណាក៏មានតម្លៃពងខ្ពស់មិនមែនជាកិច្ចការងារថោកទាបអន់ថយអីទៅទេសំបីតែរើសសម្រាមបោកសម្អាតទីលានបច្ចេកដីវិពោធិព្រឹកអីអីហ្នឹងមិនចំពោះតែថាញាតិញោមបងប្អូនអ្នកស្រុកអ្នកភូមិក្រីក្រអីទេសំបីតែឋានៈពងពោះនិមឺនមុខមន្ត្រីប្រធានាធិបតីបរិជាក៏ស័ក្តិសមនឹងកិច្ចការងារហ្នឹងចឹងទៅណារើសសម្រាមបោះសម្រាមអីអីហ្នឹងវាយើងគិតកិច្ចការងារធម្មតាអ្នកតាមទីក្រុងតាមរាជធានីអីអាហ្នឹងវាជារឿងមួយផ្សេងហ្នឹងឯងមិនមានឋានៈកិច្ចការងារពងខ្ពស់អីក៏ត្រឹមដូចថាប្រមូលសម្រាមអីអីចឹងអ្នកមានអ្នកបានអ្នកធំអីគាត់មិនមកជាអ្នកបោះសម្រាមអីទេប៉ុន្តែនិយាយអំពីការបូជាបច្ចេកដីជាការដែលត្រូវពេញនៅសេចក្តីជ្រះថ្លាក្នុងបរតនត្រ័យហ្នឹងគឺថាមនុស្សក៏ដោយទេវតាក៏ដោយហ្នឹងឯងមើលនាងលេខទេវធីតាអីអីហ្នឹងមកបំរើព្រះមហាកស្សបៈណាគោរពទៅនៅក្នុងព្រះសង្ឃសាវកព្រះអង្គទ្រង់ជាសាវកដ៏ធំណានឹងទេវតាប្រអិនយាងមកបំរើព្រះដ៏មានពភានៅពេលព្រះអង្គអាពាធអីអីហ្នឹងដោយទឹកបតីជ្រះថ្លាក្រៃលែងទៅណាស់ហាព្រំរតនាព្រះអង្គដើម្បីសម្ដែងនៅពធហើយយាងដំណើរព្រះអង្គចុះអំពីឋានតាវតឹងដែលព្រះអង្គយាងទៅសម្ដែងពធអីអីទាំងអស់ហ្នឹងគឺកិច្ចការងារដែលត្រូវបូជាចំពោះបរតនត្រ័យហ្នឹងគឺមនុស្សទេវតាប្រអិនប្រព្រំណាក៏ស័ក្តិសមទាំងអស់ប៉ុណ្ណាចឹងគឺនៅក្នុងការដែលពុទ្ធបរិស័ទយើងបងប្អូនកូនចៅបានដឹងធัวដែលជាទីពឹងនៅក្នុងចិត្តសន្តានដែលត្រូវអប់រំហ្នឹងមានតម្លៃហើយធ្វើដោយពេញចិត្តធ្វើដោយស្មារតីមមតំណាស់ប៉ុណ្ណាពីព្រោះដឹងថាមិនងាយមានឱកាសពេលវេលាដែលនឹងអាចបំពេញនៅសេចក្តីល្អចឹងបានទេយើងគិតមើលដូចថាយើងគ្រាន់តែឲ្យទានប្រាក់500រៀលហ្នឹងអញ្ចឹងតែយើងអាចនឹងចេះតែមានឱកាសបានឲ្យទានអញ្ចឹងរហូតទៅឬហើយយើងចេះតែឲ្យអញ្ចឹងបានទៅតើយើងនៅជាមនុស្សហ្នឹងឯងហើយជាមនុស្សហើយតើតែដល់ព្រមដោយការអប់រំចិត្តមានមេត្តាករុណាអីចឹងទៅទៀតហ្នឹងឯងចឹងហើយបើវាត្រូវមានមច្ចុមាត្រូវស្លាប់ហ្នឹងឯងហើយតើកំណត់តទៅហ្នឹងយើងមានឱកាសបានឲ្យទានអញ្ចឹងដែរឬទេហ្នឹងឯងចឹងឬក៏ដូចជាយើងអាចឥឡូវហ្នឹងថ្វាយបង្គំពុទ្ធបានថ្វាយបង្គំពធបានថ្វាយបង្គំព្រះសង្ឃបានអស្ចារ្យប៉ុណ្ណាឥឡូវហ្នឹងឱកាសពេលវេលាហ្នឹងគឺសំខាន់មែនទែនចឹងសំខាន់មែនទែនដែលយើងអាចបំពេញនៅកុសលបានទាំងយប់ទាំងថ្ងៃពេលណាក៏បានដែរនេះនឹងឯងចឹងជាឱកាសមិនងាយកើតមានសម្រាប់យើងទេការរំលឹកហ្នឹងគឺចេញមកពីសេចក្តីមិនប្រមាទហ្នឹងតែម្ដងចឹងក៏ដែរឲ្យបងប្អូនកូនចៅពិចារណាមើលអំពីការសន្សំនៅកុសលធម៌ឲ្យជាទីពឹងក្នុងចិត្តសន្តានហ្នឹងឲ្យឃើញថាជាការពេលវេលាក្រមែនទែនតែកាលពេលវេលាដែលកន្លងទៅហួសទៅយើងអត់ដឹងចឹងអត់ដឹងថាបានឱកាសដែលនឹងអាច ថ្វាយបង្គំបរតនត្រ័យនឹងឯងថ្វាយបង្គំដោយចិត្តស្ងប់រងាប់ចំពោះពពោធិព្រឹកបច្ចេកដីបានបោសសម្អាតទីកន្លែងដែលត្រូវបូជានឹងដែលទៀតឬយ៉ាងណានឹងឯងហ្នឹងគឺយើងនឹករលឹកឃើញឱកាសពេលវេលាដែលសន្សំបុណ្យឲ្យបានជាទីពឹងហ្នឹងហើយពុទ្ធបរិស័ទយើងដែលបានមមតំនៅក្នុងកុសលធម៌ដែលជាទីពឹងនឹងហើយគឺប្រឹងប្រែងដើម្បីឲ្យបានយល់អំពីជីវិតហ្នឹងគឺជាធម្មានឹងឯងនឹងឯងជាប្រយោជន៍ដល់ការដែលលះសេចក្តីប្រកាន់ជាប្រយោជន៍ដល់ការដែលធូរស្រាលទៅនៅក្នុងជីវិតដែលប្រព្រឹត្តទៅជាវត្តដាក់ហ្នឹងដែលប្រព្រឹត្តទៅយ៉ាងណាយ៉ាងណាទោះជាត្រូវបដិសន្ធិតទៅក៏នៅក្នុងបញ្ញាដែលយល់ដឹងថាដំណើរជីវិតដែលប្រព្រឹត្តទៅហ្នឹងគឺជាការប្រព្រឹត្តទៅនៃតំណនៃសង្ខារធម៌គឺថាធូរស្រាលពីការខ្វាយខ្វល់នឹងខ្លួនឯងខ្វាយខ្វល់ហួងហែងដោយការជាប់ជំពាក់ហើយនឹងសង្ស័យអីអីគឺបានដឹងថារឿងបដិសន្ធិមានជាពិតប្រាកដប៉ុន្តែវាអត់ជាប់ទៅដោយសស្សតទិដ្ឋិដែលថាអាត្មាអញនឹងអ្នកទៅកើតទៀតឃើញថាបដិសន្ធិកើតមានព្រោះកម្មជាបច្ច័យនឹងឯងដូចយើងដាំផ្លែដូងដោះដូងដាំស្វាយដោះស្វាយអញ្ចឹងវាអត់មានគិតថាដោះយើងណាអត់មានគិតថាកើតខ្លួនយើងទេយ៉ាងណាមិញគឺថាវាប្រព្រឹត្តទៅជាសង្សារវដ្តជាទុក្ខសត្វដោយជាតិដែលកើតនឹងឯងព្រោះអាស្រ័យទុក្ខសមុទយៈហ្នឹងនឹងឯងគឺការដែលពុទ្ធបរិស័ទយើងប្រឹងប្រែងយកចិត្តទុកដាក់ជាមួយគ្នានឹងកុសលធម៌ហ្នឹងគឺធ្វើឲ្យបានចេះដឹងមកកន្លែងហ្នឹងនឹងឯងតែមានប្រយោជន៍ដែលត្រូវឃើញច្បាស់ក្នុងបច្ចុប្បន្នហ្នឹងតែម្ដងចឹងការដែលពុទ្ធបរិស័ទយកចិត្តទុកដាក់ជាមួយគ្នានឹងកុសលធម៌ហ្នឹងគឺមិនប្រព្រឹត្តទៅដើម្បីហួងហែងអនាគតទេតែជាឱកាសដែលនឹងត្រូវរំដោះខ្លួនឲ្យរួចពីអវិជ្ជាឲ្យរួចពីការមិនចេះមិនដឹងហ្នឹងជាជាងឥឡូវហ្នឹងគឺយើងមានសាលាសិក្សាមានព្រះសម្មាសម្ពុទ្ធជាបរមគ្រូនឹងឯងចឹងក៏មិនកបីប្រមាទធ្វើប្រហែសបដែតបដោយឲ្យលៀបឲ្យយោសឲ្យការចិញ្ចឹមជីវិតរស់ហ្នឹងបញ្ចុះនៅប្រយោជន៍ដែលជាគុណតម្លៃនៃជីវិតនោះទេរឿងលៀបរឿងយោសការចិញ្ចឹមជីវិតរស់នៅធូរធារសុខសប្បាយអីទាំងអស់ហ្នឹងប្រសិនបើវាជាអំពើកម្មដែលបញ្ចុះតម្លៃនៃជីវិតវាជារបស់ដែលគួរឲ្យរង្គៀសហ៎ក៏ណាវាជាគ្រឿងញៀនវាជាគ្រឿងស្រវឹងយើងនឹករលឹកឃើញដល់អ្នកដែលស្រវឹងជ្រុលជ្រុបមែនទែនមិនដឹងខោអាវមិនដឹងផ្ទះសម្បែងណាដួលដេកតាមចើមផ្លូវអីចឹងយើងនឹកឃើញថាបាត់បង់ស្មារតីទៅមែនទែនគួរឲ្យរង្គៀសណាស់គួរឲ្យអៀនខ្មាស់ណាស់អីអីចឹងប៉ុន្តែមិនមែនមានតែរឿងចឹងទេណានឹងឯងការដែលយើងត្រូវស្រវឹងជាមួយនឹងអ្វីអ្វីក្នុងលោកហ្នឹងហើយបញ្ចុះតម្លៃនៃជីវិតរបស់យើងរស់នៅដោយអត់មានគុណធម៌រស់នៅដោយអត់មានសិលនៅក្នុងខ្លួនគឺណាគួរឲ្យយើងនឹកឃើញចង្វេចគួរឲ្យយើងនឹករង្គៀសហកណាព្រោះតែអ្វីអ្វីនៅក្នុងជីវិតហ្នឹងជារបស់ខាងក្រៅហើយធ្វើឲ្យរស់នៅអត់មានសិលនេះកណាមិនដឹងជារបស់ស្អីឲ្យមានតម្លៃជាងសិលនឹងទៅនោះណាបានជាព្រោះតែរបស់នោះហើយរស់នៅដោយអត់សិលនឹងឯងតែរឿងសិលនេះព្រះអង្គទ្រង់បំពេញបារមីមកដល់ក្រៃលែងណាស់រហូតដល់តែព្រះអង្គបានត្រាស់ជាព្រះពុទ្ធអត់មានសិលគឺមិនអាចបានត្រាស់ជាព្រះពុទ្ធទេហើយគុណតម្លៃនៃសិលម្លឹងម្លឹងណាទេជាអគ្គសាវកពុទ្ធ ជាសីតិមហាសាវកជាពុទ្ធមេដាពុទ្ធបិតាសិតតែសម្រេចទៅដោយគុណគឺទានហើយនឹងសិលនឹងសំសេចក្តីបរិសុទ្ធមកបានតែបានត្រួតត្រងឋានៈពងពោះទាំងអស់ហ្នឹងគឺដោយអភិនិហាបារមីដោយសីលបារមីជាដើមទៅចឹងនេះគឺសម្រាប់ពុទ្ធបរិស័ទយើងទេដែលអាចមានស្មារតីមកយល់ចឹងបានទូទៅក្នុងលោកហ្នឹងគឺមិនបានជ្រាបពីប្រយោជន៍របស់សិលហ្នឹងទេចឹងណាដូចដែលយើងមិនតាន់មានសិលអញ្ចឹងយើងនឹករលឹកទៅមើលអាស្មារតីដើម្បីឲ្យយើងខ្លាចបាបហ្នឹងវាអត់មានណាហ្នឹងឯងហើយមិនមែនគ្រាន់តែរឿងខ្លាចបាបខ្លាចនរកខ្លាចប្រែតទេដល់ទៅវឹកហាត់អប់រំដល់គុណតម្លៃនៃជីវិតគុណតម្លៃដែលនឹងត្រូវឲ្យរួចផុតអំពីចំណងរបស់មាទៅបានយើងឃើញថាគឺសិលនឹងចូលនៅក្នុងគុណតម្លៃដែលគួរដល់ការគោរពគួរដល់ការលើកតម្កើងជាអារម្មណាធិបតីអារម្មណ៍ដ៏ជាទីគោរពចឹងទៅតែម្ដងតែមិនមែនព្រោះតែខ្លាចធ្លាក់នរកប្រែតបាយភូមិអីអីបានកាន់សិលទេគឺថាសិលនឹងគឺធัวដែលគួរដល់ការគោរពជាធัวដ៏ដងដំពងពោះណាដែលគួរតែសមាទានគួរតែរក្សាអញ្ចឹងទៅតែម្ដងទៀតគឺជីវិតដែលប្រព្រឹត្តទៅជាមួយនឹងសត្វលោកនឹងគឺកបីឲ្យអភ័យឲ្យអភ័យដោយការមានសិលនឹងទៅតែម្ដងទៀតមានខ្លួនឯងជាឧបមាដែលខ្លួនឯងនឹងជាធម្មតាក៏ត្រូវមានការរក្សាខ្លួននឹងឲ្យជាសុខក៏ណានឹងឯងអញ្ចឹងក៏ត្រូវតែដល់ប្រគល់សេចក្តីសុខនឹងឲ្យដល់សពសត្វទាំងអស់ដោយការមិនបៀតបៀននឹងឯងហ្នឹងឯងហើយឃើញគុណតម្លៃដូចជាសិលនឹងជាបច្ចេកដីអញ្ចឹងគ្រាន់តែថាជាគ្រឹះនៃបច្ចេកដីប៉ុន្តែចេតដីនៃជីវិតនឹងមានសិលជាគ្រឹះមានការអប់រំចិត្តឲ្យបានរួចផុតពីអកុសលនិវរណៈនឹងជាតួនៃបច្ចេកដីដោយការឲ្យអភ័យឡើងមកដល់មេត្តាករុណាទៀតមិនមែនត្រឹមតែសិលទេការឲ្យអភ័យដល់សពសត្វហ្នឹងជាការចម្រើននៅមេត្តាគុណធម៌ជាដើមហ្នឹងហើយមកដល់កំពូលបច្ចេកដីហ្នឹងគឺបញ្ញាដែលសម្រាប់បញ្ចុះនៅព្រះបរមសារីរិកធាតុហ្នឹងគឺជាការដែលបញ្ចុះនៅនិព្វានសច្ចៈដែលជាអារម្មណ៍នៃលោកតរវិបាកដូចជាព្រះសោតាបានអីលោកចូលផលសមាបត្តិសោតាបត្តិផលហ្នឹងមានព្រះនិព្វានជាអារម្មណ៍នឹងឯងដែលបញ្ចុះមកនៅក្នុងចេតិយនៃជីវិតព្រះអរិយបុគ្គលហ្នឹងជីវិតគឺថាគួរតែដងឧត្តមពងខ្ពស់ដោយសារគុណធម៌ទាំងដូចយើងទៅថ្វាយបង្គំព្រះសក្យមុនីចេតិយឬក៏ព្រះមហាចេតិយពុទ្ធគយាឬក៏ចេតិយនៅសាមជីអីនឹករលឹកឃើញដល់ការបញ្ចុះប្រធានព្រះអគ្គសាវកហើយនឹងព្រះអរហន្ត10ព្រះអង្គមានអង្គដែលជាគណៈធម្មទូតចេញផ្សព្វផ្សាយប្រធัวនៅពេលតតិយសង្កេយនាហើយអីអីហ្នឹងយើងនឹករលឹកដល់គុណរបស់ព្រះអរហន្តទាំងអស់ហ្នឹងគ្រាន់តែដឹងថាប្រធានបញ្ចុះនៅនឹងបច្ចេកដីនឹងអញ្ចឹងផ្ដើមកសាងពីប្របាទធម្មាសោតអីមកហ្នឹងហើយយើងឃើញជីវិតនឹងរុងរឿងខ្ពង់ខ្ពស់ទេវតាប្រអិនប្រព្រំណាក៏គួរដល់ការគោរពបូជាគឺមិនយករូបយកវត្ថុនឹងមកជាទីគោរពបូជាទេគ្រាន់តែថាជាឧទេសកៈចេតិយជាបច្ចេកដីដែលត្រូវឧទ្ទិសទៅណែចំណែកគុណគឺស្ថិតនៅក្នុងសេចក្តីជ្រះថ្លាមโนទ្វារវិថីចិត្តនឹងឯងដែលមានគុណនឹងឯងជាអារម្មណ៍ដែលនាំឲ្យសេចក្តីជ្រះថ្លាហើយសេចក្តីសុខស្ងប់នឹងចម្រើនឡើងហ្នឹងឯងគឺនៅក្នុងការចេះដឹងជ្រួតជ្រាបទៅរកគុណនឹងឯងប៉ុណ្ណា ចឹងគឺនៅក្នុងជីវិតនៃពុទ្ធបរិស័ទយើងណាបងប្អូនកូនចៅទាំងអស់ហ្នឹងគឺតើពិចារណាយ៉ាងណាណោះនឹងឯងដើម្បីឲ្យឃើញថាมันមានអ្វីៗខាងក្រៅដែលយើងត្រូវត្រេកអរត្រូវជាប់ជំពាក់ស្រវឹងញៀនញ៉ាមអីទៅឲ្យខូចតម្លៃនៃជីវិតប៉ុណ្ណាគឺថាជីវិតនឹងមានគុណតម្លៃគឺកប់បីរស់នៅដោយការមានសិលនឹងចម្បងទៅមិនគួរអត់មានសិលតាំងពីកើតរហូតដល់ស្លាប់ទេតណ្ណੰអញ្ញតរੰយាមំបដិជាកិយបណ្ឌិតោគួរតែតម្កល់ខ្លួនឲ្យបានល្អក្នុងវ័យណាមួយទោះជាថាវ័យចុងក្រោយនឹងក៏ដោយមុនពេលស្លាប់នឹងប្រហែលថ្ងៃក៏ដោយថាពីមុនវាមិនបានដឹងទៅហើយក្នុងជីវិតនឹងគួរតែឲ្យបានភ្ញាក់ខ្លួនថាឥឡូវវាអស់ពេលដែលយើងត្រូវពឹងលៀបពឹងយោះអីឬក៏ត្រូវរកការរស់ហើយដល់ពេលដែលត្រូវស្លាប់អញ្ចឹងគឺថាត្រូវឲ្យមានការនឹករលឹកឃើញដើម្បីនឹងបានតម្កល់សីលគុណនៅក្នុងចិត្តសន្តាននឹងធ្វើម៉េចឲ្យបានអញ្ចឹងទៅចឹងក៏ណាហើយបើថាបានដឹងពីបឋមវ័យអីអីមកហ្នឹងគឺថាប្រសើរណាស់ព្រោះជីវិតប្រសើររស់នៅហ្នឹងបើយើងមើលមិនឃើញនៅសីលគុណដែលយើងអាចសមាទានបានអាចប្រព្រឹត្តបានហើយមិនដឹងជាយើងគិតថាខ្លឹមសារនៃជីវិតនឹងឯងវាមានគុណមានតម្លៃទៅនៅលើអីទេប៉ុណ្ណារបស់ខាងក្រៅនឹងគ្រាន់តែមួយពេលមួយគ្រាហើយនឹងត្រូវបាត់បង់ទៅហើយបើទៅទាំងសៅម៉ងទៅទាំងអត់មានសិលអញ្ចឹងរឿងជីវិតនឹងវាវែងឆ្ងាយតទៅណាស់នឹងនិយាយអំពីដំណើរជីវិតយើងវាអត់ដឹងបានយើងអត់យកចិត្តទុកដាក់ក្នុងដំណើរជីវិតតទៅហ្នឹងបើសិលហ្នឹងវាជាសម្បត្តិវែងឆ្ងាយចឹងប៉ុណ្ណាសម្បត្តិវែងឆ្ងាយទៅណាស់ដែលជាទីពឹងហ្នឹងហើយបើថាអាចសិលនឹងឯងឲ្យសម្រេចចេតីនៃជីវិតជាព្រះអរិយបុគ្គលបានក៏បានក្នុងបច្ចុប្បន្នជាតិនឹងតែម្ដងទៅចឹងដោយមានសិលជាគ្រឹះមានការអប់រំចិត្តនឹងឯងជាតួបច្ច័យដីមានបញ្ញាជាកំពូលដែលសម្រាប់បញ្ចុះនៅព្រះបរមសារីរិកធាតុហ្នឹងគឺជាឈ្មោះនៃនិព្វានធាតុដែលត្រូវបញ្ចុះក្នុងចេតីនៃជីវិតរបស់យើងហ្នឹងនឹងខ្ញុំកណារៀបរាប់រំលឹកអំពីចេតីនៃជីវិតដ៏ប្រសើរពងពោះស្ថិតនៅក្នុងមារតីនៃពុទ្ធបរិស័ទយើងដែលបានរៀបចំជីវិតនៅក្នុងរដូវវស្សានេះដែលមិនបានគិតថានៅក្នុងទីណាមួយអីឲ្យជាប់ឡប់អីដូចជាប្រសង់ចូលព្រះវស្សាអីក៏ដោយក៏ប៉ុន្តែចិត្តរបស់យើងគឺបានចូលក្នុងបរតនត្រ័យហើយនឹងយកការសិក្សាពធនឹងឯងជានិច្ចជាអចិន្ត្រៃយ៍ដែលជាសរណៈមានពធនឹងជាទីរលឹករំលឹកឲ្យមានស្មារតីជីវិតនោះយើងសំខាន់ណាស់ដែលមានចិត្តគ្រប់គ្រងទៅដោយស្មារតីហ្នឹងមានស្មារតីហ្នឹងជាទីពឹងអាស្រ័យនៃចិត្តហ្នឹងចឹងបងប្អូនពុទ្ធបរិស័ទអាចនឹងលះបង់អ្វីអ្វីជាខាងក្រៅហ្នឹងទៅបានតែមិនលះបង់នៅបរតនត្រ័យមិនលះបង់នៅប្រភពដែលនាំឲ្យចម្រើនទៅដោយស្មារតីគឺការស្ដាប់ពធនិងការពិចារណាពធទេនឹងគឺការតាំងចិត្តមុតមមចឹងឯងចឹងទោះបីតែជីវិតនឹងមិនទៀងទាត់ត្រូវបាត់បង់ពេលណាក៏ដោយចុះរហូតដល់តែយើងបានធូរស្រាលនៅការហួងហែកនឹងមិនសោកសៅអីទេដែលជីវិតត្រូវបាត់បង់អីទៅយ៉ាងណាពីព្រោះអ្វីៗយើងវាអត់បានធ្វើយើងអត់បានធ្វើអត់បានរៀបចំឲ្យចាស់ឲ្យឈឺឲ្យស្លាប់ពីក្មេងអីមិនតាន់ដល់អាយុខៃអីអីទាំងអស់ហ្នឹងយើងមិនមែនជាអ្នកធ្វើអញ្ចឹងសំខាន់ត្រង់ដែលថាកាលណាបើអ្វីៗយើងមិនបានធ្វើយើងមិនបានរៀបចំមកទេចឹងគឺថាវាអត់មានត្រូវទទួលយកមកកើតទុកសឹកចិត្តក្តៅក្រហាយអីទេ ត្រូវពិចារណាឲ្យឃើញថាអ្វីអ្វីទាំងអស់ហ្នឹងវាជារបស់របស់អីរបស់សង្ខារហ្នឹងទៅដូចជារឿងចាស់អីហ្នឹងវាសង្ខារធัวអញ្ចឹងទៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលចាស់អញ្ចឹងទៅឈឺក៏យើងអត់បានធ្វើបានធ្វើឈឺនឹងឯខ្លួនឯងទេប៉ុន្តែមិនបានជាវាឈឺថាមកអំពីវាជាសង្ខារហ្នឹងឯងហើយស្លាប់អីក៏ដូចគ្នាដែរមិនបានស្លាប់មិនចាប់យកមកប្រកាន់ថាយើងមិនបានធ្វើស្លាប់ទេប៉ុន្តែយើងអ្នកស្លាប់អាហ្នឹងវានៅតែសោកសៅនៅតែតក់ស្លាប់អញ្ចឹងត្រូវឃើញថាដីស្លាប់វាត្រូវតែស្លាប់មកអំពីសង្ខារធัวតួសង្ខារហ្នឹងវាមានបច្ច័យឲ្យកើតឡើងវាត្រូវតែធ្លាក់ចូលនៅក្នុងជារៀបជាធិមរណៈហ្នឹងហ្នឹងឯងអញ្ចឹងគឺថាកន្លែងជំរុំចាស់យើងក្នុងភូមិដួងមាហ្នឹងហ្នឹងឯងគឺត្រូវតែកំណត់ឲ្យឃើញជារៀបជាធិមរណៈហ្នឹងវាជារបស់សង្ខារហ្នឹងឯងដែលយើងសិក្សាក្នុងអនត្តលក្ខណៈសូត្រថាបើជាខ្លួនយើងគឺយើងមានអំណាចនឹងឯងបើខ្លួនយើងហ្នឹងយើងមានអំណាចដែលអាចនឹងរៀបចំថាកុំឲ្យវាអាពាកនឹងឯងបញ្ញខណ្ឌហ្នឹងបើជាខ្លួនយើងយើងមិនធ្វើអាពាកនឹងមិនធ្វើជារៀបជាធិមរណៈនឹងឲ្យខ្លួនយើងទេនឹងឯងហើយក៏មិនធ្វើរាគៈទោសៈមោហៈអីដែរនឹងឯងអញ្ចឹងយើងពិចារណាមើលក្នុងជីវិតរបស់យើងនឹងវាមានស្អីខ្លះដែលយើងមិនត្រូវការដែលយើងមិនបានធ្វើប៉ុន្តែវាមានអញ្ចឹងត្រូវពិនិត្យអ្វីអ្វីដែលមាននឹងមកពីអីដល់ពិនិត្យមើលទៅថាអូនឹងវាត្រូវតែមានអញ្ចឹងពីព្រោះវាជាសង្ខារនឹងឯងដល់អញ្ចឹងវាត្រូវកាត់ការហួងហែងសង្ខារធัวហ្នឹងដែលថាជាខ្លួនយើងព្រោះបើវាជាយើងប្រកាសជាអត់មានចាស់ទេអត់ឈឺអត់ស្លាប់ទេអត់មានរាគៈទោសៈមោហៈទេអត់មានសេចក្តីទុក្ខដោយទុក្ខវេទនាទោមនស្សវេទនាអីហ្នឹងវាអត់មានទេប៉ុន្តែហេតុអីបានជាមានណាមានការលំបាកចិត្តមានទុក្ខព្រួយមានកង្វល់ហេតុអីបានជាមានហ្នឹងឯងគឺត្រូវពិនិត្យកន្លែងហ្នឹងហ្នឹងឯងធម្មតាយើងសិតតែមានមកហើយប៉ុន្តែមាននៅក្នុងការមិនដឹងដល់មិនដឹងវាចាប់ប្រកាន់ថាយើងនឹងអ្នកមានទុក្ខយើងអ្នកកើតទុក្ខនឹងរឿងក្រុមគ្រួសារកិច្ចការមុខរបររទូទានអីទាំងអស់ហ្នឹងហ្នឹងឯងតែដល់ទៅពិនិត្យថាអ្វីទាំងអស់ហ្នឹងអ្នកណាធ្វើឲ្យយើងណាមិនបានយើងត្រូវទទួលហើយនឹងដល់ពិនិត្យពិនិត្យពិនិត្យទៅវាជាសង្ខារនិមិត្តវាជាគ្រឿងសម្គាល់ថានឹងជាសង្ខារទេណាវាមិនមានអ្នកណាមកផ្ដល់ប្រគល់អីឲ្យយើងហើយក៏វាអត់មានយើងជាអ្នកទទួលទេនឹងឯងដល់អញ្ចឹងជារៀបជាធិមរណៈក្តីវាអត់ជាអារម្មណ៍នៃទោមនស្សអត់ជាអារម្មណ៍នៃការបន្ទុះទេនឹងអកុសលវិបាកក៏ដូចគ្នាដែរណាគឺវាអត់មានយើងអ្នកទទួលអកុសលវិបាកហ្នឹងទេអកុសលវិបាកវាជាផលរបស់កម្មដែលកើតឡើងសម្រាប់សង្ខារធัวនឹងឯងហ្នឹងឯងអាហ្នឹងគឺការអប់រំបញ្ញាបានដឹងណាបានដឹងសូម្បីដែលយើងនៅក្នុងដែលថាអាហ្នឹងជាផលវិបាករបស់កម្មដែលយើងបានធ្វើមកយើងហ្នឹងក៏គ្រាន់តែសន្មត់ទេតាមពិតគឺថាលះអាសេចក្តីប្រកម្មថាយើងអ្នកធ្វើកម្មនឹងទៀតតែកម្មកើតមានពីព្រោះអវិជ្ជាតណ្ហាបាទានវាត្រូវមានសកម្មភាពកើតឡើងតួកម្មគឺជាធម្មាដែរចឹងតួកម្មនឹងជាធัวដែលមានបច្ច័យឲ្យកើតឡើងដែរគ្រាន់តែសន្មត់មកខ្សែមួយខ្សែរបស់ខណ្ឌនឹងថាយើងធ្វើកម្មគេធ្វើកម្មទេសន្មត់ទេដើម្បីនិយាយឲ្យស្ដាប់គ្នាបានតើជាក្រសែរបស់ខណ្ឌណាតែប៉ុណ្្នឹងទេតែបញ្ញានៃពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់ត្រូវឲ្យមានការចម្រើនឡើងថាកម្មមានតែអ្នកធ្វើកម្មអត់មានទេអញ្ចឹងគឺដឹងអំពីបដិច្ចសមុបាទធម៌ដឹងអំពីការកើតឡើងនៃកម្មក៏ដឹងពីការអស់ទៅនៃកម្មដែរកាលណាបើអស់អវិជ្ជាតណ្ហាបាទានអត់មានអីឲ្យកម្មកើតឡើងទេដែលជាកម្មភពហ្នឹងហ្នឹងឯងគឺ អត់មាននៅក្នុងសេចក្តីប្រកម្មថាយើងអ្នកធ្វើកម្មទេគ្រាន់តែជាវោហាកម្មសកោមហិកម្មទាយាតោកម្មយោនិកម្មពន្ធុអីអីទាំងអស់ហ្នឹងតែប៉ុណ្ណឹងក៏ប៉ុន្តែគឺបញ្ញានឹងសំខាន់ណាស់ភ្លឺថ្លាលះកាត់សេចក្តីប្រកម្មថាជាសត្វជាបុគ្គលតែឃើញក្រសែនៃវត្តដាក់ហ្នឹងគឺត្រង់ដែលថាការកើតឡើងនៃកម្មហ្នឹងមានប៉ុន្តែវាទាក់ទងនឹងអវិជ្ជាអវិជ្ជាហ្នឹងមិនមែនអវិជ្ជារបស់យើងអីទេយើងគ្រាន់តែសន្មត់ទេគឺថាត្រូវសម្រេចដោយនាមរូបបរិច្ឆេទញ្ញាណហ្នឹងវាដកសេចក្តីប្រកម្មថាយើងហើយនៅសល់តែនាមរូបទេតមកបានឃើញបដិច្ចសមុបាទធัวឃើញបច្ច័យដែលនាំឲ្យនាមរូបកើតឡើងហ្នឹងគឺវានៅលើតួកម្មដែលជាបច្ច័យកម្មវានៅលើតណ្ហាបាទានតណ្ហាបាទានវានៅលើអវិជ្ជាដែលមិនដឹងនាមរូបហ្នឹងដែលមិនដឹងសច្ចៈហ្នឹងវានាំឲ្យតក់ស្លុតប្រកែប្រកម្មត្រូវការប្រាថ្នាកម្មកើតឡើងដើម្បីឲ្យបានតាមសេចក្តីប្រាថ្នាហ្នឹងហ្នឹងឯងឃើញវត្តដាក់ដែលប្រព្រឹត្តទៅហ្នឹងដោយអវិជ្ជាដែលមិនដឹងនាមរូបហ្នឹងជាប្រធានហ្នឹងតែម្ដងដែលនាំឲ្យវត្តដាក់ប្រព្រឹត្តទៅប៉ុន្តែអត់មានតាកតួងទៅដោយសាសតទិដ្ឋិនឹងមានខ្លួនយើងជាអ្នកស្ទុះទៅអន្ទោលទៅកើតអីទេគឺឃើញតែពីរឿងបច្ច័យបដិសន្ធិវិញ្ញាណកើតមានព្រោះកម្មជាបច្ច័យមិនមានបដិសន្ធិព្រោះការអស់ទៅនៃកម្មគឺចុតិទៅចូលកម្មព្រះនិព្វានអញ្ចឹងទៅអាហ្នឹងគឺការដែលបានចេះដឹងនៅក្នុងព្រះសាសនាហ្នឹងគឺបានចេះដឹងអញ្ចឹងអញ្ចឹងគឺបងប្អូនពុទ្ធបរិស័ទបើពិនិត្យមើលណាជីវិតជាប្រកដីហ្នឹងណាឲ្យឃើញធัวទាំងអស់ហ្នឹងមើលធัวទាំងអស់ហ្នឹងបើទុក្ខវេទនាមិនមែនយើងអ្នកធ្វើទេអញ្ចឹងសុខវេទនាក៏មិនគួរយើងទៅចាប់យកអីមកទេទុកឲ្យថាវាជាធัวសម្រាប់លោកហ្នឹងទៅថ្ងៃកុំតែទុក្ខវេទនាហ្នឹងជារបស់យើងទៅហ្នឹងវាអស្ចារ្យណាស់ហើយបានហើយមិនចាំបាច់មកត្រេកអររីករាយជាមួយនឹងសុខហ្នឹងទេឲ្យតែបានរួចផុតអំពីទុក្ខវេទនាហ្នឹងទៅបានហើយរួចផុតហ្នឹងគឺត្រង់ការដែលមិនប្រកម្មហ្នឹងឯងមិនប្រកម្មថាយើងអ្នកធ្វើនៅវេទនាហ្នឹងហើយយើងឯណាទៅធ្វើទុក្ខឲ្យខ្លួនឯងហ្នឹងទុក្ខផ្លូវកាយក្តីទោមនស្សផ្លូវចិត្តក្តីដែលមានហ្នឹងមើលមើលមិនបានជាមានណាយើងគ្រាន់តែដឹងទុក្ខហ្នឹងគឺមិនតាន់បានទេណាវានៅក្នុងអវិជ្ជានៅក្នុងសេចក្តីល្ងងណាគ្រាន់តែដឹងថាយើងមានទុក្ខហ្នឹងណាពីព្រោះវានៅទទួលទាំងស្រុងណាវានៅទទួលថាយើងកើតយើងចាស់យើងឈឺយើងស្លាប់យើងសោកយើងសៅហ្នឹងឯងទុកទោមនស្សអីហ្នឹងអាហ្នឹងគឺនៅល្ងងទេណាកុំតន់សម្រាប់ត្រឹមប៉ុណ្្នឹងហើយត្រឹមប៉ុណ្្នឹងអត់បានទេត្រូវសិក្សាពីសេចក្តីទុក្ខនឹងទៀតឲ្យឃើញតលតែសេចក្តីទុក្ខសម្រាប់សង្ខារណាមិនបន្ទុះគឺណាមិនបន្ទុះមិនទោមនស្សជាមួយនឹងសេចក្តីទុក្ខហ្នឹងហើយយល់ដឹងថាទុក្ខហ្នឹងត្រូវតែមានអញ្ចឹងពីព្រោះវាមានសង្ខារយើងកុំទៅទាស់តែនឹងទុក្ខហើយទៅពេញចិត្តនឹងសុខនោះតែយើងទាស់តែនឹងទុក្ខហើយយើងទាស់តែនឹងទុក្ខមុខតែយើងស្វែងរកសុខដោយសេចក្តីល្ងងដោយអត់បញ្ញាលិចលង់នៅក្នុងសង្ខារនឹងហើយអញ្ចឹងគឺយើងត្រូវពិនិត្យដឹងថាទុក្ខនឹងវាមិនមែនស្អីមកពីណាដូចយៈដូចមាអីមកដើម្បីបៀតបៀនយើងឬបៀតបៀនសង្ខារទេគឺវាជាសង្ខារនិមិត្តសម្គាល់ថាអានឹងវាជាសង្ខារធម្មតាធัวដែលកើតពីបច្ច័យវាតែងតែប្រព្រឹត្តទៅអញ្ចឹងដោយជារាជាធិមរណៈអីទាំងអស់ហ្នឹងហើយវាតេតួងទៅនឹងសេចក្តីល្ងងសេចក្តីប្រកម្មក៏វាមានសោកៈបរិទេវៈអីទៅតាមហ្នឹងគឺត្រូវឲ្យឃើញថាវាជាដំណើររបស់សង្ខារធัวវាជាលក្ខណៈរបស់សង្ខារវាជាតួរបស់សង្ខារដែលដូចជាថាធម្មតាយើងមានជើងក៏ដើរដោយជើងមានដៃក៏ចាប់កាន់អីអីដោយដៃអីហ្នឹងជាធម្មតាអញ្ចឹងណាហ្នឹងឯងយ៉ាងណាមិញគឺថាកាលណាមានសង្ខារធัวក៏ត្រូវតែមានជារៀបជាធិមរណៈហ្នឹងគឺត្រូវឲ្យឃើញថាវាជាធម្មតានៃធัวហ្នឹងដោយសារតែវាជាសង្ខារទោះជាវាមាន លក្ខណៈប្រព្រឹត្តទៅជាទុកយ៉ាងណាក៏ដោយឲ្យតែវាផុតពីយើងទៅឲ្យតែថាវាជារបស់សង្ខារទៅវាអត់មានអ្វីដែលយើងកើតទុកមិនសុខចិត្តដែលនឹងត្រូវបន្ទុះតោះទៅជាមួយនឹងសេចក្តីទុកទាំងអស់ហ្នឹងឬក៏ត្រូវប្រឹងប្រែងថាលះបង់សេចក្តីទុកនឹងរស់សុខឲ្យយើងវិញទៅនោះក៏ទេដែរនឹងឯងអត់មានជាប់ជំពាក់ត្រូវការប្រាថ្នារស់សុខអីនឹងវិញទេឲ្យតែដឹងថាទុកនឹងវាជារបស់សង្ខារហើយមិនប្រកាន់សង្ខារនឹងថាយើងគឺមិនប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងឯងនឹងនៅក្នុងអនត្តលក្ខណៈសូត្រនឹងឲ្យយើងយល់នៃយល់សេចក្តីអញ្ចឹងកុំឲ្យយើងស្ដាប់ទៅនៅតែត្រង់ឲ្យថាជាយើងប៉ុន្តែយើងបង្កប់វិជាមិនបានបានជាចាស់នៅតែយើងចាស់ដដែលអាហ្នឹងអត់យល់អនត្តលក្ខណៈសូត្រទេណាយើងបង្កប់វិជាមិនបានទេបានជាយើងនៅតែអាពាតប៉ុន្តែនៅតែយើងអាពាតដដែលអាហ្នឹងបានន័យថាអត់ចេះទេនៅក្នុងអនត្តលក្ខណៈសូត្រហ្នឹងដែលព្រះអង្គសម្ដែងថាបើថាវាជាអត្តាទូខ្លួនវាមានអំណាចហើយហ្នឹងឯងមិនប្រព្រឹត្តទៅដើម្បីចាស់គឺស្លាប់ទេបានន័យថាបើវាជាអត្តាទូខ្លួនយើងមិនធ្វើចាស់មិនធ្វើឈឺមិនធ្វើស្លាប់ហ្នឹងឲ្យខ្លួនឯងទេហ្នឹងឯងហើយក៏មិនធ្វើសេចក្តីសោកក្តីសឹកសួលអីទាំងអស់ហ្នឹងឲ្យខ្លួនឯងដែរប៉ុន្តែចាស់ឈឺស្លាប់អីហ្នឹងវាជារបស់សង្ខារហើយសេចក្តីសោកក្តីសឹកសួលអីហ្នឹងវាអាស្រ័យនឹងសេចក្តីប្រកាន់ហ្នឹងឯងហើយដល់អញ្ចឹងមើលមើលវាអត់មានជារៀបជាធិមរណៈឬក៏សេចក្តីទុកអីអីទាំងអស់ហ្នឹងវាជារបស់យើងមកបៀតបៀនយើងយើងត្រូវទទួលអីណាវាជារបស់សង្ខារធัวដូចថាភ្លើងវាធម្មតាភ្លើងវាក្តៅអញ្ចឹងទៅហ្នឹងឯងយើងមានអង្គុយបន់ត្រូវការឲ្យភ្លើងតិចអីណាយើងអត់មានអញ្ចឹងទេមែនទេសប្ថ្ងៃហ្នឹងគ្រាន់តែថាយើងមិនលូកភ្លើងតែប៉ុណ្ណឹងហើយបើថាដើរទៅវាក្តៅខ្លាំងយើងក៏ចូលមកលុកទៅតែប៉ុណ្ណឹងហ្នឹងឯងយើងមានទៅបន់ថាឲ្យភ្លើងនឹងឯងកុំក្តៅឲ្យភ្លើងនឹងឯងតិចយើងមានទៅបន់អញ្ចឹងឯណាថែមទាំងយើងយកភ្លើងហ្នឹងមកដើម្បីជាប្រយោជន៍ដូចជាយើងត្រូវដាំទឹកដាំបាយអីអីចឹងទៅយើងត្រូវការភ្លើងប្រើប្រាស់ទៀតផងយ៉ាងណាមិញគឺសង្ខារធម៌ដែលវាមានភ្លើងទុកគេណាដែលវាមានភ្លើងកិលេសនឹងឯងគេណាយើងមានត្រូវទៅបន់ថាកុំឲ្យវាមានទុកនឹងឯណាថែមទាំងយកទុកនឹងមកប្រើប្រាស់ជាប្រយោជន៍ទៀតផងគឺជាអារម្មណ៍នៃវិបស្សនាសេចក្តីទុកនឹងណាធ្វើឲ្យអ្នកដែលដឹងទុកនឹងទៅជាព្រះអរិយបុគ្គលណាមិនមែនសម្រាប់ឲ្យយើងទៅស្អប់ទៅបន្ទុះទៅទាស់ទេណាតែសម្រាប់សិក្សាសម្រាប់រៀនឲ្យបានដឹងនេះបានជាពុទ្ធព្រះវិជ័យកពុទ្ធដោយសារដឹងទុកនឹងណាមិនមែនដោយសារស្អប់ទុកមិនមែនដោយសារបន្ទុះទាស់នឹងទុកទេស្អប់ទុកបន្ទុះទាស់នឹងទុកអានឹងគឺមេហ្នឹងគេញឹមញឹមជាប់ផ្ទះអញលើជាប់ហើយជាប់មែនហ្នឹងឯងតែកាលណាស្អប់ទុកបន្ទុះនឹងទុកមកតែទៅពឹងសក់ហ្នឹងឯងអាហ្នឹងឯងដែលជាប់ផ្ទះមេអញ្ចឹងគឺថាតើតែមើលឲ្យឃើញទុកនឹងឯងដោយបញ្ញាបានអត់រត់ទៅរស់សុខឲ្យជួយទេគឺការមិនប្រកាន់អ្វីដែលទុកនឹងថាជាខ្លួនយើងមានចាំបាច់ទៅរស់ពឹងសុខនៅក្នុងភពនឹងឯណានឹងឯងដែលទៅជាអ្នកត្រេកអរនឹងព្រះនិព្វានព្រះនិព្វានដែលជាអបច្ចយាធម្មាដែលអត់មានបច្ច័យតតែងដែលជាអសង្កតាធម្មាអត់កើតឡើងអំពីបច្ច័យហ្នឹងអញ្ចឹងគឺខ្ញុំមិនណារៀបរាប់សេចក្តីហោហែមកដោយសារបានយល់ជ្រាបទឹកបតីគុណចាស់ក៏ដូចថានិមន្តគង់លើក្រេធម្មេសនៈមែនប៉ុន្តែក៏មានសហបតីស្ដាប់សិក្សារៀនសូត្រនឹងក៏ច្រើនគ្រាន់តែថាមានទឹកបតីស្រឡាញ់នៅគ្រូហើយក៏ហ្នឹងឯងដូចថាជួយនៅក្នុងកិច្ចការងារធម្មទាននឹងអញ្ចឹងទៅកណានឹងជាការយល់របស់ខ្ញុំកណាចំពោះទឹកបតីគុណចាស់បងនិតអីអីទាំងអស់ហ្នឹងទោះជាគ្រូដែងវែងច្រើនអីទៅក៏មិនដូចថាកែប្រកាន់អី ទេសនាក្រែច្រើនអីទេសតែឯងមួយម៉ោងអីតែឯងអីចឹងមិនទេអាហ្នឹងគឺយល់យល់ទឹកបតីបើថាមិនយល់ទេអាហ្នឹងក៏មិនហ៊ានវែងឆ្ងាយអីទៅទេបកលប្រកេនមេក្រូអីហ្នឹងចឹងទៅហើយយ៉ាងទៀតក៏សម្រាប់ពុទ្ធបរិស័ទអ្នកស្ដាប់ហ្នឹងក៏អញ្ចឹងមានសភាពនៃការដែលយើងយល់ចិត្តយល់អធិស្ស្រ័យគ្នាអញ្ចឹងគឺល្អណាស់យើងឲ្យអភ័យដល់គ្នានឹងទៅបាននឹងឯងវឹកហាត់អប់រំការឲ្យអភ័យហ្នឹងបើនៅក្នុងពាក្យកុំព្យូទ័រគេហៅអង់ទីវ៉ៃរ៉ាសណាអភ័យទានហ្នឹងគឺសម្រាប់ការពារមេរោគហើយអាការខឹងក្រោតអាការស្អប់គនុំគុំគួនកំណាញ់ចំណែនទិដ្ឋិមាននេះអីអានឹងវ៉ៃរ៉ាសមេរោគកណាហើយចិត្តសន្តានរបស់យើងហ្នឹងគឺកុំព្យូទ័រកណាហ្នឹងគឺច្បាស់ចឹងហ្មងទៀតបាស់ចឹងឯងក្រែងលោតតែញាតិញោមវាមិនដឹងរឿងកុំព្យូទ័រប៉ុន្តែអាចស្ដាប់បានណាអាចស្ដាប់បានវាជាគ្រឿងមួយដែលគេបង្កើតកម្មវិធីទៅវាសម្រាប់បំផ្លាញនៅទិន្នន័យឯកសារអីអីហ្នឹងឲ្យខូចតិចទីអស់ហ្នឹងវាមានអញ្ចឹងអាហ្នឹងគេហៅមេរោគនិយាយជាខ្មែរយើងមកអាចស្ដាប់បានណានឹងឯងប៉ុន្តែវាមានគ្រឿងការពារមិនឲ្យមេរោគហ្នឹងមកបំផ្លាញនៅកម្មវិធីហ្នឹងរហូតដល់ទៅឲ្យខូចកុំព្យូទ័រទៅទៀតនោះអាហ្នឹងដែលហៅថាអង់ទីវ៉ៃរ៉ាសហ្នឹងគឺសម្រាប់ការពារមេរោគហ្នឹងគឺសំខាន់គឺអភិយទានហ្នឹងតែម្ដងត្រឹមសូមឲ្យបងប្អូនពុទ្ធបរិស័ទជ្រាបអំពីរឿងការឲ្យអភ័យហ្នឹងដែលមាននៅក្នុងពុទ្ធបរិស័ទយើងថាមានខ្លះខ្លះហើយក៏ខំវឹកហាត់ក្នុងវស្សានរដូវហ្នឹងទៅ3ខែហ្នឹងឲ្យសម្រេចឲ្យចម្រើនឡើងនៅអភិយទានហ្នឹងហ្នឹងឯងគឺដូចជាការដាក់ចុះនៅភារៈរបស់ធ្ងន់ចេញអំពីក្បាលអញ្ចឹងគឺស្រាលអំពីចិត្តសន្តានទៅតែម្ដងចឹងមានភាពទលំទលាយនឹករលឹកដល់អ្នកតូចអ្នកធំអ្នកមានអ្នកក្រមនុស្សប្រុសស្រីកុហកបព្វជិតណាក៏អត់មានធ្ងន់ចិត្តទៅរកបុគ្គលនោះដោយការតាមតឹងចង្អៀតចង្អល់រឿងអីទាំងអស់អត់មានជំនុំគុំស្អប់អត់មានទៅតល់ចង្អៀតចង្អល់អីទេគឺថាសភាពនៃចិត្តហ្នឹងសម្បូរទៅដោយមេត្តាណាមានសេចក្តីអត់ធន់រក្សាចិត្តនឹងឯងហើយនឹងបញ្ញាគ្រប់គ្រងយ៉ាងស្រឡះកណាអត់មានស្អិតដៃស្អិតជើងប្រពេចប្របាច់ស្មោកគ្រោកទេគឺថាស្អាតនឹងមโนរមទៅតែម្ដងទៀតក្នុងចិត្តសន្តានហ្នឹងនឹងឯងដែលសំគួរសម្រាប់ពុទ្ធបរិស័ទយើងទាំងសូមអនុមោទនាណាណាស់ខ្ញុំប្រកាសថាសូមលើកកំបំអញ្ជលីនមស្ការចំពោះប្រជុំ3នៃព្រះរតនត្រ័យមានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាស្មើដោយជីវិតសពសពការទាំងពួងហើយក៏សូមធ្វើការនមស្ការចំពោះព្រះសង្ឃគ្រប់គ្រប់ព្រះអង្គទាំងដែលមានព្រះវត្តមាននៅក្នុងទីនេះបាននិមន្តមកពីវត្តផ្សេងផ្សេងទាំងកណាដោយសេចក្តីគោរពកោតក្រែងសូមអនុញ្ញាតដើម្បីបានសម្ដែងបន្ទូលទេសនាហើយសូមចម្រើនពរដល់លោកគ្រូគបណ្ឌិតដែលជាគ្រូរបស់អាត្មាភាពហើយនិងលោកគ្រូធម្មេចាអាចារ្យរូបមានលោកគ្រូធម្មេចាហើយចម្រើនក៏ជាគ្រូរបស់អាត្មាភាពផងដែរលោកគ្រូជុំចំណិតក៏ដូចជាញោមម្ចាស់គណៈកម្មការគ្រប់រូបទាំងពុទ្ធបរិស័ទបងប្អូនប្រុសស្រីបានគ្រប់អញ្ជើញមកក្នុងទីនេះទាំងពុទ្ធបរិស័ទនៅក្នុងស្រុកឯកភ្នំខេត្តបាត់ដំបងនេះក៏ដូចជាអញ្ជើញមកពីទីដទៃមានរាជធានីភ្នំពេញជាដើមចឹងនៅក្នុងឱកាសវេលាព្រឹកនេះខ្ញុំគណៈអាត្មាភាពទទួលនៅការរាប់អានអំពីពុទ្ធបរិស័ទនៅទីនេះបានចូលរួមស្ដាប់បន្ទូលទេសនាជាមួយនឹងប្រកាសជាម្ចាស់គ្រប់ព្រះអង្គហើយបានឱកាសក្នុងការសម្ដែងបន្ទូលទេសនាតាមពេលវេលាដ៏សមគួរក្នុងកម្មវិធីបុណ្យដូចញោមម្ចាស់មានប្រសាសន៍អញ្ចឹងគឺកម្មវិធីបុណ្យឆ្លងអាសាលហបូជាក្នុងព្រះពុទ្ធសករាជ2559នេះហើយសម័យហ្នឹងក៏ខ្ញុំគណៈអាត្មាភាពហ្នឹងបានសម្ដែងបុណ្យអាសាលហបូជាហ្នឹងពីរកន្លែងចឹងកណាម៉ោង8ព្រឹកក្នុងវត្តស្នាពីមុខហើយម៉ោង7ព្រលប់ក្នុងវត្តស្វាយធំទាំងស្រុកសង្កែ រៀបរាប់អំពីថ្ងៃពិសេសក្នុងថ្ងៃហ្នឹងគឺជាអសាលហបូជាដែលព្រះដ៏មានព្រះភិក្ខព្រះអង្គបានប្រកាសសម្ដែងនៅបឋមទេសនាហ្នឹងហើយក្នុងថ្ងៃហ្នឹងដែលព្រះអញ្ញាកោដញ្ញៈហ្នឹងលោកបានត្រាស់ដឹងធម៌ហើយនឹងព្រំ18កោដក៏បានត្រាស់ដឹងធម៌ផងដែរប៉ុន្តែថ្ងៃផ្សេងផ្សេងទៀតក៏មានដូចជាថ្ងៃដែលព្រះពោធិសត្វព្រះអង្គបានចុះចាប់បដិសន្ធិថ្ងៃដែលព្រះអង្គរៀបអភិសេកថ្ងៃដែលព្រះអង្គចេញផ្សាងប្រភ្នោះអីហ្នឹងសុទ្ធតែថ្ងៃ15កើតខែអាសាឍទាំងឯងក៏នៅខុសឆ្នាំកណាដូចថ្ងៃដែលព្រះអង្គបានចុះចាប់បដិសន្ធិអញ្ចឹងថ្ងៃពហុ15កើតខែអាសាឍឆ្នាំរកាកណានឹងមួយទៅហើយថ្ងៃដែលព្រះអង្គរៀបអភិសេកយើងនិយាយឲ្យសួរស្អប់ថាព្រះអង្គរៀបការព្រះអង្គព្រះពោធិសត្វកាលព្រះអង្គមិនតាន់ចេញបួសហ្នឹងគឺថាព្រះអង្គអភិសេកក្នុងថ្ងៃសៅរ៍15កើតខែអាសាឍឆ្នាំឆ្លូវទៅកណាឆ្នាំដែលអាត្មាកើតឆ្នាំឆ្លូវកណាហើយរៀបអភិសេកក្នុងបច្ចុប្បន្ន16ឆ្នាំ16វស្សាដល់ព្រះអង្គបានព្រះរាជឱរសមួយព្រះអង្គគឺព្រះរាហុលពេលនោះព្រះអង្គបច្ចុប្បន្ន29ក៏ព្រះអង្គបានចេញបួសថ្ងៃដែលព្រះរាជបុត្របានប្រសូតហ្នឹងគឺព្រះអង្គបានកាត់ប្រទីដើម្បីចេញបួសដើម្បីត្រាស់ដឹងនៅធម៌ហើយគឺតែសម្ដែងធម៌ប្រោសសត្វនាំសត្វចេញអំពីសេចក្តីទុក្ខចឹងកណាព្រោះវាវត្តសង្សារមហាធំធេងនេះបើមិនមានព្រះពុទ្ធជាម្ចាស់ព្រះអង្គបានត្រាស់ទេយើងរកផ្លូវដើម្បីរំលត់ទុក្ខមិនឃើញទេពេលវល់ចុះឡើងចុះឡើងនៅតែក្នុងភព3អញ្ចឹងគឺថាបន្ទាប់ពីព្រះអង្គបានត្រាស់ព្រះអង្គបានប្រកាសសម្ដែងអរិយសច្ចធម៌ប្រោសសត្វរាប់មិនអស់ចឹងកណាទាំងមនុស្សទាំងទេវតាទាំងព្រហ្មទាំងពុទ្ធបរិស័ទទាំងអស់មានចិត្តរីករាយបានសន្សំបនិស័យក្នុងពុទ្ធសាសនាជាពិសេសគឺការស្ដាប់ស្ដាប់ពធឲ្យបានរឿយៗទៅយើងនឹងមានចិត្តសុខសួនក្នុងប្រតនត្រ័យដែលយ៉ាងក្រៃលែងមិនងាករេទេហើយតាំងចិត្តមមនៅក្នុងការត្រាស់ដឹងព្រះអង្គមាននៅតថាគតពោធិសទ្ធានឹងយ៉ាងច្បាស់លាស់តែម្ដងកាលណាព្រោះយើងកើតមកមួយជាតិនឹងបើយើងគិតពីជីវិតការរស់នៅនឹងវាមានប្រមាណតិចណាស់យើងមិនដឹងថាទៅសវេសវាពឹងពាក់លើអ្វីទេតែមានតែយើងនឹងអង្គលអង្គុយចិត្តណេបនិតជាមួយនឹងប្រតនត្រ័យឲ្យបានច្រើនទៅស្ដាប់ពធអប់រំទូលមានចិត្តចម្រើនចិត្តស្ងប់ចម្រើនមេត្តាចេះអនុគ្រោះដឹកនាំគ្នាដើរក្នុងផ្លូវត្រូវតែមានតែប៉ុណ្្នឹងឯងបើក្រៅពីនឹងទេយើងទៅពឹងលើអីកាលណាមានបានប៉ុណ្ណាទៅឬក៏តំណែងតែងតាំងក៏ប៉ុណ្ណាក៏វាមិនផុតពីមួយជាតិនឹងអស់ទៅហើយរបស់ទាំងអស់ហ្នឹងមិនមែនថាយើងមិនធ្លាប់បានទេវាបានណាស់ហើយសូម្បីតែសម្បត្តិផ្ដាច់ចាក់ក៏យើងធ្លាប់បានដែរប៉ុន្តែបានហើយក៏បាត់បង់ទៅលះបង់ចោលទៅតែប៉ុណ្្នឹងអញ្ចឹងឥឡូវនេះពុទ្ធបរិស័ទបានកំណើតមកកើតជាមនុស្សហើយបានតន់ព្រះពុទ្ធសាសនាតាំងនៅយើងព្យាយាមតែក្នុងការស្ដាប់ពធឲ្យបានច្រើនកុំបោះបង់ការស្ដាប់កាលណាអាត្មាភាពសង្កេតមើលដឹងខ្លួនឯងតែខានស្ដាប់អត់បានទេនឹងត្រូវតែព្យាយាមស្ដាប់ហើយដែលមានថ្ងៃហ្នឹងក៏ដោយសារស្ដាប់ធម៌លោកគ្រូបានប្រកាសសម្ដែងហ្នឹងដែរនឹងតាំងពីព្រះអង្គវិន័យធម៌អីព្រះអង្គគង់នៅវត្តព្រែកក្រូចនៅវត្តព្រែកស្នោទៅក៏ព្រះអង្គគង់នៅវត្តដងថ្នោតអីហ្នឹងជាតែបានកសែតពីព្រះអង្គគ្រូវិន័យធម៌ចាស់ពីមុនលោកបានប្រគេនយកមកស្ដាប់ទៅក៏ជាតែបានយល់ម្ដងតិចម្ដងតិចមករហូតដល់មានថ្ងៃហ្នឹងដូច្នេះគុណសម្បត្តិសារៈខ្លឹមសារនៃការស្ដាប់នេះសំខាន់មែនទែនតែអញ្ចឹងសូមឲ្យពុទ្ធបរិស័ទទាំងអស់រីករាយក្នុងការស្ដាប់ទាំងសំបនិស័យនៃបញ្ញាកាលណាបើយើងមានបញ្ញាសំបញ្ញានឹងបានច្រើនទៅច្រើនទៅយើងអាចជួយខ្លួនឯងបានកាលណាជួយខ្លួនឯងបានជួយដឹកនាំដល់ក្រុមញាតិជួយដល់ពុទ្ធសាសនាបានបើសិនជាយើងខ្វះបញ្ញាកុំថាឡើយជួយត្រួតត្រងថែរក្សាព្រះសាសនាជួយទៅខ្លួនឯងឲ្យមានសិល5ហ្នឹងក៏បានដែរកាលណាវាចេះតែត្រូវការនេះត្រូវការនោះរហូតដល់ទៅសាងនៅអំពើថោកទាបអំពើទុច្ចរិតបាបកម្មផ្សេងផ្សេងដែលនាំមកនៅទុក្ខទោសក្នុងដំណើរជីវិតភពវដ្តសង្សារសង្សារវដ្តនៅតែវែងអញ្ចឹងបើទៅវែងនៅនរកនៅប្រែតនោះវាមិនបានមកវែងអីស្រុកមនុស្សស្រុកទេវតាអីបានឱកាសធ្វើបន់ធ្វើទានអីណាអត់វាទៅវែងក្នុងកលៃលហេមលហាមអញ្ចឹងទៅអញ្ចឹងពុទ្ធបរិស័ទទាំងអស់សូមឲ្យមានចិត្តតាំងឲ្យមមញាតិញោមកណាតាំងជំហរឲ្យបាននឹងរឿងសប្បុរសកល្យាណមិត្តខាងក្រៅជាបរតោខោសៈទេណាអាខាងក្នុងនេះយោនិសោមនសិការៈនេះកណាតាំងជំហរឲ្យបានដោយខ្លួនឯងហើយក៏ប្រឹងប្រែងចុះកណាកុំចាញ់បោកអ្វីៗក្នុងលោកនេះជាគ្រឿងបោកបញ្ឆោតមកគ្រាមកពេលហ្នឹងហាក់ដូចជាអស្ចារ្យណាស់អញ្ចឹងតាមពិតទៅវាមិនទៅក្រៃលែងអីទេតែសំខាន់គឺយើងបានកើតមកជាមនុស្សមានសទ្ធាបានរាប់អានមាននៅប្រតនត្រ័យជាទីពឹងទីរលឹកហើយ ក៏ព្យាយាមសន្សំនៅសេចក្តីល្អសពគ្រប់ប្រការសេចក្តីល្អទាំងអស់ពុទ្ធព្រះអង្គទ្រង់គ្រប់គ្រងកណាព្រោះសេចក្តីល្អបុណ្យកុសលនោះគឺថាមានវិបាកជាសុខទាំងកណាហើយទីបំផុតទៅបុណ្យបារមីនឹងគឺថាគ្រប់គ្រាន់ចាស់ខ្លាក៏អាចរៀបចំដំណើរជីវិតឲ្យបានជួបនឹងសាសនាពុទ្ធអង្គណាហើយក៏បានស្ដាប់ពធត្រាស់ដឹងធម៌បានដោយសារបុណ្យយើងគ្រប់បុណ្យយើងបានពេញលេញទាំងកណាអញ្ចឹងខ្ញុំក្រាបស្មារភាពមិនមានអីច្រើនទេគ្រាន់តែថាត្រេកអរជាមួយនឹងការលើកសម្ដែងរបស់លោកគ្រូគបណ្ឌិតអំពីបរមត្តធម៌ពីរឿងការសិក្សានៅសភាវៈធម៌ក៏ដូចជាសិក្សានៅសង្ខារធម៌ដែលយើងគ្រប់គ្នាមិនអត់ទេមិនចាំបាច់ទៅខ្ចីពីអ្នកណាមកទេកណាឬក៏មិនចាំបាច់នឹងទៅរកទីណាដែររឿងទៅណាមកណាវាជារឿងអធិស្ឋ័យក៏ប៉ុន្តែការសិក្សាបរមត្តធម៌សង្កេតពិនិត្យនៅសភាវៈធម៌គឺមានជាប្រក្រតីកណាទិដ្ឋិធ្លាប់តែប្រកាន់នៅអ្វីណាអ្វីនោះក៏អាចមកជាអារម្មណ៍របស់សតិបានដែរកណាមិនមែនថាដើម្បីចម្រើនសតិចម្រើនវិបស្សនាបន្តឲ្យយើងទៅណាអត់មែនអញ្ចឹងទេរឿងទៅណាមកណាវាជារឿងអធិស្ឋ័យប៉ុន្តែការសិក្សាឲ្យយល់គឺយល់អំពីបរមត្តធម៌សភាវៈធម៌ដែលមានប្រកបក្នុងជីវិតនេះឯងកណាហើយក៏បានបុណ្យកុសលបានសម្ដែងពធជារឿយៗទាំងតាមវត្តផ្សេងៗតាមរោងបុណ្យហើយបានផ្សព្វផ្សាយពធដោះស្រាយសំណួរចម្ងល់តាមវិទ្យុកល្យាណមិត្តអីហ្នឹងឲ្យច័ន្ទគេហើយថ្មីៗនេះក៏បានទេសនាឆ្លងប្រគុណកុដតម្កល់ព្រះបរមធាតុវត្តព្រែកត្រប់ហើយបានសម្ដែងធម៌បុណ្យសពអង្គតាវត្តនរាហើយសម័យនេះទេសពីរកន្លែងសរុបប្រាក់ទៅបានជិត40ម៉ឺនដែរតែក្នុងកម្មវិធីបុណ្យសាលាបូជាបានទុកដាក់ចូលតាមបដាវត្តនិងប្រទីបខ្លះៗហើយនឹងបានជួយខាងសិស្សានុសិស្សហ្នឹងណាដែលគ្នារៀនសូត្រខ្វះខាតសភៅបិចហ្នឹងក៏ជួយដើម្បីឲ្យគ្នាបានសិក្សារៀនសូត្រចេះដឹងទៅក៏ធំឡើងអាចបួសអាចរៀនបានដែរអញ្ចឹងបុណ្យកុសលទាំងអស់សូមប្រគេនដល់ព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គសូមជូនលោកគ្រូដូចជាពុទ្ធបរិស័ទទាំងអស់ដែលបានគ្រប់អញ្ជើញមកក្នុងទីនេះសូមបានទទួលនៅចំណែកបុណ្យនេះហើយបានក្តីសុខក្តីចម្រើនទាំងគ្រប់ព្រះអង្គនិងគ្រប់គ្នាទាំងសូមអនុមោទនាទាំងសាធុសាធុអរគុណគុណចាស់ហើយគុណចាស់និមន្តគង់នៅហើយអាចថាមានបញ្ហាអីលើកឡើងដើម្បីសន្ទនាពធទៅទៀតបានទាំងនិមន្តគុណចាស់ណាជាបន្តណាជាបឋមខ្ញុំព្រះអង្គចាស់សូមនមស្ការថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យទាំងបីដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លានៃខ្ញុំព្រះករុណាសពសពកាលនមស្ការថ្វាយបង្គំចំពោះលោកម្ចាស់ដែលជាព្រះថេរៈណាគ្រប់ព្រះអង្គជាពិសេសមានលោកម្ចាស់គ្រូព្រះថេតបញ្ញោគ្រូចៅអធិការវត្តស្នាពីមុខក៏ជាគ្រូរបស់ខ្ញុំប្រកាសណានឹងផងដែរណាធ្លាប់ណាធ្វើកូនសិស្សនៅនឹងវត្តនឹងហើយក៏បានបួសអីចឹងទៅសិក្សារៀនសូត្របានលោកម្ចាស់គ្រូស្នាពីមុខស្នាពីមុខនឹងឯងបង្ហាត់បង្រៀនណាព្រះធម៌អីហ្នឹងក៏ណាបានសាងប្រភ្នោះគង់ជាមួយនឹងលោកម្ចាស់ប្រមាណជា2ព្រះវស្សាក្រោយមកក៏មានអធិស្ឋ័យទៅព្រៃភ្នំអីចឹងទៅនមស្ការពោះលោកម្ចាស់គ្រូព្រះបញ្ញាបច្ចោតោដែលបានបំពេញនៅមហាធម្មទានណាគួរជាទីណាជ្រះថ្លាប្រានពោពលគ្រូគបណ្ឌិតគ្រូធម្មេចាហើយចម្រើនគ្រូធម្មេចាជំចំណិតណាក៏ជាគ្រូរបស់មាភាពដែលជាទីកក់ក្ដៅក្នុងធម្មវិន័យប្រានពោចំពោះញាតិញោមពុទ្ធបរិស័ទណាស្រីប្រុសគ្រប់រូបទាំងអស់នឹងឲ្យបានត្រេកអរចំពោះណាពធដែលលោកគ្រូបានលើកឡើងសម្ដែងស្ដាប់ចឹងទៅក៏មានសេចក្តីសុខទៅតាមផ្លូវចិត្តញាតិញោមស្ដាប់ពធ1ម៉ោងឬក៏2ម៉ោងអាណាហើយយើងគិតថាពេលវេលាហ្នឹងបើអ្នកអត់មានសទ្ធាគេថា1ម៉ោង2ម៉ោងរកទ្រព្យសម្បត្តិអីហ្នឹងគឺថាបានចិញ្ចឹមជីវិតទៅអីទៅដល់ពុទ្ធបរិស័ទយអ្នកមានសទ្ធា1ម៉ោង2ម៉ោងអស់ទៅនៃពេលវេលាអស់ទៅនៃអាយុជីវិតក៏ពិត ក៏ប៉ុន្តែអ្វីដែលយើងបានគឺបុណ្យកុសលគឺសេចក្តីសុខប្រព្រឹត្តទៅតាមផ្លូវចិត្តហើយសម្បត្តិក្នុងលោកទោះបីជាសម្បត្តិស្ដេចចក្រក៏មិនអាចទិញនៅសេចក្តីសុខដែលពុទ្ធបរិស័ទយើងមានរយៈកាល1ម៉ោងឬក៏2ម៉ោងនឹងដែរហ្នឹងតលទេមានការសន្សំអធិស្រ័យពេញចិត្តនៅក្នុងនៅសេចក្តីល្អហ្នឹងហ្នឹងហើយដោយដែលលោកគ្រូបានលើកឡើងហើយទាក់ទងជាមួយនឹងការគ្រប់គ្រងសេចក្តីល្អសំបីតែរើសសម្រាមចេញអំពីវត្តឬក៏រើសស្លឹកពពោទីព្រឹកចេញអំពីទីលានបច្ចេកដីហ្នឹងហើយយកទៅចោលហើយមានសេចក្តីសុខទៅតាមផ្លូវចិត្តឬក៏ឲ្យទានដល់ជនកំសត់ស្មោមយាយចក500រៀលឬក៏ថាទឹកសុទ្ធមួយដបជូនកត់ចឹងទៅក៏នឹករលឹកមានសេចក្តីសុខជាការគ្រប់គ្រងនៅសេចក្តីល្អព្រោះយើងអត់មានពឹងអីដើម្បីលះបាបក្រៅទៅអំពីពឹងបុណ្យកុសលហ្នឹងទេទៀតណាហ្នឹងហើយហើយមិនត្រឹមតែប៉ុណ្ណឹងពុទ្ធបរិស័ទយើងជាអ្នកមានសិលលោកគ្រូក៏រំលឹកទាក់ទងនឹងការមានសិលព្រះអង្គទ្រង់សម្ដែងទៀតយោចវសៈសតាំងជីវេទុសីឡោអសមាហេតោឯកាហੰជីវិតាំងសយោសីលវន្តសៈឈាយណោណាបុគ្គលរស់នៅអស់រយនៃឆ្នាំជាអ្នកទ្រុសិលមិនប្រសើរទេចំណែកបុគ្គលរស់នៅតែមួយថ្ងៃជាអ្នកមានសិលមានការសម្លឹងសង្កេតពិនិត្យជាប្រក្រតីហ្នឹងគឺថាប្រសើរជាងចឹងញាតិញោមមានសិលមួយថ្ងៃមួយថ្ងៃហ្នឹងមិនមែនដដែលដដែលទេណាព្រោះគិតមើលទៅវាចេះតែបោកនៅសេចក្តីល្អហ្នឹងមួយថ្ងៃមានសិលមួយថ្ងៃមានការស្ដាប់ធម៌មានការអប់រំនៅចិត្តឲ្យមកត្រេកអរក្នុងកុសលធម៌ថ្ងៃហើយនឹងយប់ណាដែលយើងសន្មត់ថាអស់ទៅហ្នឹងប្រពិតក៏ប៉ុន្តែសេចក្តីល្អវាកាន់តែកពូនឡើងកពូនឡើងចម្រើនឡើងហ្នឹងហើយហើយទាក់ទងជាមួយនឹងការរក្សាខ្លួនអីហ្នឹងក៏អញ្ចឹងព្រះអង្គក៏ប្រកាសសម្ដែងអត្តានញ្ញេវយ៉ាងជាញារខិយណੰសុរខិតាំងតនៈមញ្ញតរង្យាមੰបដិជាកយៈបណ្ឌិតោណាបើបណ្ឌិតដឹងថាខ្លួនជាទីស្រឡាញ់ក៏បីគ្រប់គ្រងណាខ្លួននឹងឲ្យល្អក្នុងវ័យទាំង3វ័យណាមួយសិតតែជាពុទ្ធដីកាដែលលោកគ្រូបានលើកឡើងមួយចំណុចមួយចំណុចនឹងស្ដាប់ចឹងទៅវាមានសេចក្តីសុខប្រព្រឹត្តទៅតាមផ្លូវចិត្តហើយជីវិតដែលប្រព្រឹត្តទៅដោយធម្មាហ្នឹងហើយដូចជារស់នៅរាល់ថ្ងៃអីហ្នឹងជួនកាលយើងមិនបានសិក្សាចឹងទៅក៏បន្ទោសអ្នកនេះបន្ទោសអ្នកនោះកូនចៅអ្នកដទៃអីចឹងទៅណាគេស្ដីគេថាអីចឹងទៅជួនកាលទៅក៏វាមានចិត្តនឹងឯងក៏ណាមិនពេញចិត្តណាកោឆិម៉ាំងគេជេរចឹងទៅឬក៏ថាវធិម៉ាំងគេវាយជីនិម៉ាំងគេផ្ចាផ្ចាញ់អាហាសិមេគេលួចយកនៅទ្រព្យណាឧបនីយហន្តិចូលទៅចងទុកតាំងកោតធាំងនៅសេចក្តីក្រោធនឹងដល់អញ្ចឹងទៅវាអត់មានបានសេចក្តីសុខអីណាយើងមិនបានសិក្សាអត់បានដឹងថានៅធម្មាដែលបានលឺគឺជាវិបាកហ្នឹងហើយយើងមិនពេញចិត្តនឹងសំឡេងគេជេរគេស្ដីគេបន្ទោសគេបង្អាប់អីទេទៀតណាក៏ប៉ុន្តែមិនក៏បានលឺការលឺនឹងឯងគឺជាធម្មាដែលមានពិតហ្នឹងហ្នឹងហើយយើងមិនដឹងត្រូវទៅបន្ទោសអ្នកណាយើងប្រកែមិនក៏មិនធ្វើការលឺនឹងកុំឲ្យកើតឡើងទៅអាហ្នឹងរឿងអ្នកដទៃយ៉ាងក្រៅយើងសន្មត់ថាគេស្ដីគេថាគេជេរទៅអីទៅហើយចុះបើសិនជាថាយើងដើរដើរអញ្ចឹងទៅត្រូវរអិលជើងដួលបាក់ដៃបាក់អីចឹងតែយើងត្រូវទៅបន្ទោសអ្នកណាអាហ្នឹងក៏គួរដល់ការសិក្សានឹងផងដែរនេះជាការចូលរួមត្រេកអរចំពោះធម្មីកថារបស់លោកគ្រូហើយនឹងបានឱកាសដើម្បីសាកសួរនៅសំណួរមួយដើម្បីបានគ្រូធម្មិចាចំណិតឬក៏លោកគ្រូបានចូលរួមដោយទាក់ទងពីរឿងសេចក្តីទុក្ខហ្នឹងគឺថាជាអារម្មណ៍នាំមកនៅសេចក្តីសុខដោយការកំណត់ដឹងដូចនៅក្នុងណាមហាវិបស្សនាទាំង18នៅក្នុងចំណែកមួយដែលថាអនិច្ចានុបស្សនំភាវេនតោណាសុខសញ្ញាំបច្ចហតិបុគ្គលដែលចម្រើននៅណា ទុក្ខានុបស្សនានឹងឯង ឃើញសង្ខារធัวទាំងឡាយនឹងឯងជាទុក្ខ រមែងលះបង់នៅសុខសញ្ញាណា។ អញ្ចឹងនៅក្នុងនៅសេចក្តីថាឃើញសង្ខារនឹងឯងជាទុក្ខណា ព្រោះកំណត់ដឹងទុក្ខ តើកំណត់ដឹងតែទុក្ខវេទនា ឬក៏ថាកំណត់ដឹងនៅសង្ខារធัวទាំងអស់ សំបីតែសុខវេទនាហ្នឹងដែរ ឬមួយក៏យ៉ាងណា ដើម្បីបានលោកគ្រូណាសំដែងនៅក្នុងសេចក្តីនេះ អាមាភាពនឹងបានត្រេកអរក្នុងការស្ដាប់ណា នៅការបកស្រាយរបស់លោកគ្រូ ព្រោះនិមន្តមកហ្នឹងគឺមានបំណងដើម្បីស្ដាប់ណា។ សូមអនុមោទនា។